ចាសទស្សនវិជ្ជាជាទីមេត្រីប្រទេសកម្ពុជាបានចេញសេចក្តីថ្លែងការណ៍បដិសេធយ៉ាងដាច់អហង្ការចំពោះការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកទៅលើមន្ត្រីយោធាចុងខ្ពស់ចំនួន 2 រូបដែលកម្ពុជាលើកឡើងថាសហរដ្ឋអាមេរិកគឺធ្វើឡើងក្រោមហេតុផលភូមិសាស្ត្រនយោបាយនេះបើតាមសេចក្តីថ្លែងការណ៍ដែលបានបញ្ជាក់ដោយមានហ្វ្រេសញូវទទួលបាននៅរុស្ស៊ីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021 អ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជានៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021បានចេញសេចក្តីថ្លែងការណ៍មួយបដិសេធយ៉ាងដាច់អហង្ការចំពោះការដាក់ទណ្ឌកម្មរបស់អាមេរិកមកលើយោធាជាន់ខ្ពស់ពីររូបដែលធ្វើឡើងដោយហេតុផលភូមិសាស្ត្រនយោបាយនេះបញ្ជាក់តាមសេចក្តីថ្លែងការណ៍ដែលបានបណ្ដាញព័ត៌មាន Fresh News ទទួលបានសេចក្តីថ្លែងការណ៍កម្ពុជាបានបញ្ជាក់ថាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាសូមបដិសេធយ៉ាងដាច់អហង្ការចំពោះអំណាចយុទ្ធាធិការហួសព្រំដែនរបស់សហរដ្ឋអាមេរិកមកលើមន្ត្រីកម្ពុជាក្រោមការចោទប្រកាន់គ្មានមូលដ្ឋានដែលធ្វើឡើងដោយហេតុផលភូមិសាស្ត្រនយោបាយ ប្រតិកម្មរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានធ្វើឡើងបន្ទាប់ពីក្រសួងរដ្ឋនាគារសហរដ្ឋអាមេរិកនិងក្រសួងការបរទេសសហរដ្ឋអាមេរិក កាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021កន្លងទៅបានដាក់ទណ្ឌកម្មដាក់ឯកតោភីគីលោកនីអដាមស្នៃចៅភិរុនអគ្គនាយកនៃអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសនិងនីអដាមនាវីទាវិញមេបញ្ជាការកងទ័ពជើងទឹកដោយបានចោទថាពាក់ព័ន្ធទៅនឹងអំពើពុករលួយនៅក្នុងការអភិវឌ្ឍតំបន់កងទ័ពជើងទឹករៀមខេត្តប្រសេនុហើយថាជាការអនុវត្តច្បាប់លូបលមនីស្កាយទណ្ឌកម្មរួមមានទាំងការមិនអនុញ្ញាតឲ្យឯកឧត្តមស្នៃកម្ពុជាទាំងពីររូប
កម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park កម្រងThe Natural ស្រស់ស្រឡះធម្មជាតិ